ូទស្សនិកជនជាទីមេត្រីអ្វីដែលខ្ញុំកំពុងអង្គុយពីលើនេះគឺបងប្អូនប្រជាពលរដ្ឋនៅបាត់ដំបងបានឲ្យឈ្មោះថាឡូរីបើយើងនិយាយពីឡូរីប្រហែលជាបងប្អូនប្រជាពលរដ្ឋយើងនៅកម្ពុជាហ្នឹងមានអ្នកខ្លះក៏ស្គាល់ហើយអ្នកខ្លះក៏ប្រហែលជាមិនទាន់ស្គាល់តែមិនទាន់ស្គាល់តែសម្រាប់បងប្អូនប្រជាពលរដ្ឋក្នុងខេត្តបាត់ដំបងនេះវិញគឺគាត់បានស្គាល់ច្បាស់ណាស់ឡូរីនេះដែលពីដើមឡើយបងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងគាត់បានប្រើមធ្យោបាយឡូរីនេះសម្រាប់ការដឹកជញ្ជូនប្រជាពលរដ្ឋដែលនៅក្នុងតំបន់ដែលនៅជិតជាប់នឹងផ្លូវរថភ្លើងហើយបងប្អូនប្រជាពលរដ្ឋខ្លះទៀតក៏ប្រើសម្រាប់ដឹកជញ្ជូនទំនិញអីផ្សេងផ្សេងតែមកដល់ពេលបច្ចុប្បន្ននេះដោយសារតែប្រជាពលរដ្ឋគាត់មានមធ្យោបាយក្នុងការដឹកជញ្ជូនធ្វើដំណើរដូចជាម៉ូតូដូចជាគោយន្តអីចឹងទៅអញ្ចឹងគឺថារបរនៃការដឹកជញ្ជូនតាមឡូរីហ្នឹងត្រូវបានបាត់បង់ទៅហើយហើយមួយចំនួនទៀតក៏នៅតែប្រើសម្រាប់ដឹកភ្ញៀវទេសចរតែពេលបច្ចុប្បន្ននេះទៀតដោយសារតែផ្លូវរថភ្លើងត្រូវបានជួសជុលនិងកែលម្អថ្មីសម្រាប់ការដឹកជញ្ជូននោះអញ្ចឹងរបរនៃការដឹកភ្ញៀវទេសចរឲ្យមួយចំនួនហ្នឹងក៏ត្រូវបានបាត់បង់ទៅវិញផងដែរតែដើម្បីរក្សាអត្តសញ្ញាណក៏ដូចជាដើម្បីលើកកម្ពស់ជីវភាពរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងហ្នឹងជាពិសេសគឺថានៅក្នុងភូមិកន្ទឺ2ឃុំកន្ទឺ2នៃស្រុកបាណន់ខេត្តបាត់ដំបងពោលគឺថានៅជាប់នឹងភ្នំបាណន់តែម្ដងរមណីយដ្ឋានភ្នំបាណន់ហ្នឹងគឺថាមានការកែច្នៃជាកន្លែងជិះកំសាន្តឡូរីចំនួនមកវិញទី1ដែលអាចបន្សល់នឹងអត្តសញ្ញាណឡូរីនៅក្នុងខេត្តបាត់ដំបងនេះផងហើយក៏ជាការរួមចំណែកលើកកម្ពស់ជីវភាពបងប្អូនជាពលរដ្ឋឥឡូវនេះទូទស្សនិកជនខ្ញុំសូមបង្ហាញអំពីលក្ខណៈឡូរីនេះព្រោះថាក្រែងបងប្អូនខ្លះអត់ដែលបានមកដល់ហើយអត់ឃើញវាឥឡូវខ្ញុំសូមបង្ហាញថាបងប្អូនជាពលរដ្ឋដែលគាត់ធ្វើឡូរីនេះគឺថាมันខុសពីដើមដែលគាត់ប្រើសម្រាប់ដឹកជញ្ជូនភ្ញៀវដឹកជញ្ជូនជាមធ្យោបាយសម្រាប់ដឹកជញ្ជូនទំនិញឬក៏ដឹកជញ្ជូនជាពលរដ្ឋនៅជាប់តាមផ្លូវរថភ្លើងនោះទេគឺថាលក្ខណៈវាគឺនៅដដែលគឺពីលើហ្នឹងគឺថាគេធ្វើពីឫស្សីប្រទេសឫស្សីអញ្ចឹងទៅហើយមានឈើសម្រាប់ជាតម្រទ្រវាហើយបន្ទាប់មកពីខាងក្រោមនេះគឺថាគេមានកង់គេដុំដែកមូលអញ្ចេះមូល4អញ្ចឹងទៅខាងក្រោយ2ខាងមុខ2បាទហ្នឹងហើយគេធ្វើសម្រាប់ឲ្យវាវល់រួចពីមុនបើយើងពីដើមគឺថាបងប្អូនជាពលរដ្ឋប្រើឡូរីហ្នឹងគាត់ភាកច្រើនគាត់យកឫស្សីឬក៏យកជាឈើអីហ្នឹងទៅសម្រាប់ដោលតែបច្ចុប្បន្ននេះគឺថាបងប្អូនគាត់បានកែច្នៃហើយគឺថាគាត់កែច្នៃឲ្យវារត់ដោយកម្លាំងម៉ាស៊ីនមកវិញជំនួសដោយកម្លាំងម៉ាស៊ីនជំនួសកម្លាំងម៉ាស៊ីនអញ្ចឹងការធ្វើដំណើរហ្នឹងបានលឿនហើយក៏ស្រួលផងដែរហើយនៅកន្លែងនេះបងប្អូននេះនៅពេលដែលគេបើកទៅយើងចង់លឿនចង់យឺតយើងទាញនេះគឺថាតម្លើងក្រាវាបើយើងហៅភាសាសាមញ្ញថាយើងដំឡើងក្រាអញ្ចឹងយើងចង់លឿនយើងទាញមកក្រោយហើយបើយើងចង់ទៅយឺតយើងទាញទៅមុខវិញបាទយើងរុញវាទៅមុខវិញអាហ្នឹងយើងចង់លឿនចង់យឺតហើយបន្ទាប់មកមានកន្លែងនេះដែរមានន័យថាបើគាត់ចង់កំពុងតែធ្វើដំណើរអញ្ចឹងទៅហើយត្រូវការឲ្យឈប់គឺថាគេមានកន្លែងជន់ហ្វ្រាំងគេបាទនេះហ្វ្រាំងវាទូទស្សនិកជននេះខ្ញុំជន់ទៀតទៅបាទគាត់បើកហើយគាត់ជន់ចុះអញ្ចេះទៅនេះជាហ្វ្រាំងហើយដើម្បីចាប់កុំឲ្យវាទៅយើងចង់ឈប់ចង់អីអញ្ចឹងគឺជន់ហ្វ្រាំងវានៅកន្លែងហ្នឹងហើយបន្តមកទៀតនៅកន្លែងនេះខ្ញុំសូមបង្ហាញដែរគេធ្វើមានកន្លែងនេះជាខ្សែពៀនជាខ្សែពៀនយល់ថាវាចាប់ជាមួយនឹងបដាងកង់នេះមួយអញ្ចឹងទៅនៅពេលដែលម៉ាស៊ីនឆេះអញ្ចឹងល្វីខ្សែពៀននេះទៅអញ្ចឹង
ខ្សែពៀននេះគឺចាប់ផ្ដើមវិលអាកង់ក្រោយហ្នឹងរុញឲ្យឡូរីនេះទៅមុខផងដែរឥឡូវដើម្បីយើងចង់ដឹងជ្រាបច្បាស់ថាតើតំបន់ជីសឡូរីកំសាន្តដែលទើបតែបង្កើតបានរយៈពេលប្រហែលជា40ថ្ងៃទេគឺថាជាមួយខែហ្នឹងទទួលបានការចាប់អារម្មណ៍ពីបងប្អូនប្រជាពលរដ្ឋអីដែរឬទេព្រោះថាខ្ញុំបានសួរខ្លះៗទៅគាត់ថាពេលបង្កើតកន្លែងនេះទៅមានបងប្អូនប្រជាពលរដ្ឋយើងទាំងប្រជាពលរដ្ឋនៅក្នុងស្រុកក៏ដូចជាភ្ញៀវបរទេសហ្នឹងគាត់ពេលដែលគាត់មកលេងរមណីយដ្ឋានភ្នំបាណន់គាត់ក៏បានចាប់អារម្មណ៍មកជីឡូរីនេះផងដែរព្រោះថាវាប្លែកវាប្លែកអញ្ចឹងបងប្អូនបរទេសគាត់ហៅថា Bamboo Trend អញ្ចឹងគាត់ចាប់អារម្មណ៍ហើយគាត់មកជីកំសាន្តច្រើនដែរអញ្ចឹងដើម្បីជ្រាបច្បាស់អំពីប្រតិបត្តិការអីនៅកន្លែងនេះអីយ៉ាងម៉េចយ៉ាងម៉េចហ្នឹងសូមទៅជួបនៅបតសម្ភាររវាងខ្ញុំបាទជាមួយនឹងនគរបាលទេសចរដែលគាត់មើលការខុសត្រូវនៅទីនេះបាទឥឡូវនេះខ្ញុំមកជួបជាមួយនឹងបងប្រុសក្រមក្រមសារឿយដែលគាត់ជាមន្ត្រីគេថានគរបាលទេសចរដើម្បីយាមកាមនឹងមើលការខុសត្រូវនៅកន្លែងនេះមិនចឹងបងណាហ្នឹងហើយបងអាចបញ្ជាក់ឲ្យខ្ញុំបានដឹងបន្តិចបានទេកន្លែងជីសយើងហៅថាជីសឡូរីកំសាន្តឬក៏ Bamboo Drain តាមភាសាបរទេសអីចឹងទៅតើកន្លែងនេះបង្កើតមកយូរហើយឬនៅដែរបងកន្លែងនេះសរុបរួមមកទល់នឹងពេលនេះយើងបង្កើតបានតែរយៈពេល3ខែ21ថ្ងៃហើយ3ខែជាងហើយបាទ3ខែជាងអូយើងបង្កើតប៉ុន្តែសម្រាប់ដាក់ឲ្យជីកំសាន្តនេះដាក់យូរហើយឬនៅសម្រាប់ដាក់ជីនេះយើងទៅអនុវត្តបាន1ខែជាងទេជាង1ខែជាង1ខែទេបាទកន្លែងនេះបង្កើតឡើងដោយក្រុមហ៊ុនឯកជនឬក៏អីយ៉ាងម៉េចដែរក្រុមហ៊ុនឯកជនពាក្យកណ្ដាលរដ្ឋពាក្យកណ្ដាលរដ្ឋបាទមានតែគាត់សហការគ្នាបាទបាទបាទដើម្បីបង្កើតអញ្ចឹងមានថាផ្លូវទាំងឡូរីអីហ្នឹងគឺថាក្រុមហ៊ុនឯកជនគាត់អ្នកធ្វើផ្លូវអាផ្លូវយើងជីកបាទបាទ74គីឡូបាទបាទបាទគឺគាត់អ្នកធ្វើតែម្ដងគាត់អ្នកធ្វើបាទហើយរដ្ឋយើងសម្បទានចំណៃភ្នំហ្នឹងសម្រាប់សាងសង់ផ្លូវឡូរីនេះបាទបាទនេះជារឿងមួយដែលសម្រាប់ឲ្យក្រុមហ៊ុននឹងដំណើរការដឹកភីវជាតិនិងអន្តរជាតិបាទព្រោះនេះគឺជាគេហៅថាមធ្យោបាយដឹកជញ្ជូនមួយដែលជាអត្តសញ្ញាណរបស់បងប្អូនបាទជារបស់បងប្អូនបាត់ដំបងពូកាលពីដើមរបស់ទាំងអស់នេះមិនមែនដាក់ម៉ាស៊ីនទេអញ្ចឹងយើងប្រើឈើថ្នោលសម្រាប់ដើរមើលថ្នោលអតិភ្លើងឬក៏ជួសជុលអតិភ្លើងអញ្ចឹងណាបាទដល់ពេលយើងកែច្នៃពីអានឹងមកទៅបានយើងធ្វើអានឹងសម្រាប់ដឹកតំណែងពីស្រែចូលក្រុងអញ្ចឹងទៅឬក៏ដឹកអ្នកដំណើរពីស្រែមកក្រុងចង់ទិញរបស់របរស្អីស្អីគឺយើងដឹកគាត់មកក្នុងក្រុងបាទឥឡូវយើងឈប់ពីនោះហើយបានយើងមកបង្កើតនៅក្នុងទឹកដីនៅជើងស្រុកបាទទឹកដីនៃស្រុកបាណន់នៅជាប់នឹងជើងភ្នំប្រាសាទបាណន់នឹងដែរបាទអញ្ចឹងជាគោលដៅទី1មានន័យថាយើងដោយសារតែឥឡូវនេះផ្លូវរត់ភ្លើងថ្មីគេចាប់ផ្ដើមធ្វើអីចឹងទៅអញ្ចឹងអាប្រតិបត្តិការឡូរីសម្រាប់ដឹកអីដែលដឹកជញ្ជូនវិជាពរដ្ឋក៏ដូចជាដឹកតំណែងដែលជាគេថារបររបស់បងប្អូនវិជាពរដ្ឋពីមុនហ្នឹងគឺថាលែងមានទៀតហើយអញ្ចឹងដើម្បីយើងបង្កើតកន្លែងនេះវាអាចចាត់ទុកថាជាការរក្សានៅអត្តសញ្ញាណនឹងមួយរបស់បងប្អូនបាត់ដំបងដែរមែនទេបាទបាទប្រកបណាអានេះប្រកបជាអញ្ចឹងមែនមានន័យថាជាអត្តសញ្ញាណមួយសម្រាប់អ្នកខេត្តបាត់ដំបងតែការដឹកជញ្ជូនរបស់គាត់ចេញពីស្រុកស្រែមកក្រុងពីក្រុងទៅស្រុកស្រែជាមធ្យោបាយមួយប៉ុន្តែឥឡូវនេះដោយសារថាក្រុមហ៊ុនអាយុស្ម័យយានរបស់រដ្ឋតម្រូវការឲ្យបងប្អូនជាពលរដ្ឋដែលគាត់ធ្លាប់ប្រើប្រាស់នៅកន្លែងចាស់ហ្នឹង
ឈប់ឲ្យប្រើប្រាស់ជីឡូរីអញ្ចឹងបានគាត់មកបង្កើតជាក្រុមហ៊ុនថ្មីនៅទឹកដីស្រុកបំណត់នេះបាទបាទអឺឃើញថាយើងចាប់ផ្ដើមបើកដំណើរការរយៈពេលជាង1ខែដែលដាក់ឲ្យភ្ញៀវគាត់ជិះអីហ្នឹងយ៉ាងម៉េចដែរពិនិត្យមើលឃើញយ៉ាងម៉េចដែរឃើញថាភ្ញៀវបរទេសក៏ដូចជាបងប្អូនប្រជាពលរដ្ឋខ្មែរយើងហ្នឹងក៏ចាប់អារម្មណ៍ច្រើនទេមកកន្លែងនេះអឺក៏ពិតមែនថាយើងសឹងតែល្បីទូទាំងពិភពលោកដោយសារថាម្នាក់ពេលដែលគាត់មកឃើញមិនគួរឲ្យជឿបាទដល់ពេលគាត់មកឃើញហើយបានដឹងថាអានឹងពិតប្រកបមែនហើយក៏គាត់បានឡាយគួរឲ្យជឿហ្នឹងមិនគួរជឿរឿងអីមិនគួរជឿថាមានអាឡូរីអញ្ចឹងមែនបាទដល់ពេលគាត់មកដល់ឃើញគឺអូប្រកបជាមានមែនអញ្ចឹងណាបាទអញ្ចឹងក៏គាត់ចូលចិត្តជិះសบายចិត្តនឹងទទួលរយៈតជាពិសេសគឺតាមបងប្អូនអ្នកគាត់បើកឡូរីនេះគាត់សบายចិត្តដោយសារថាមានបងប្អូនទាំងជាតិទាំងអន្តរជាតិចូលចិត្តមកជិះនៅឡូរីនេះបាទបាទយើងអាចមានតន្ត្រីបើកជាង1ខែមកនេះប្រហែលជាប្រមាណអ្នកហើយដែលមកលេងទីនេះអឺខ្ញុំកំណត់មិនបានទេអានឹងបើសិនជាដឹងពិតតើតើពួកអ្នកគីលក់សបុតលក់សបុតបាទបាទខ្ញុំជាសមត្ថកិច្ចគ្រាន់តែជាអ្នករៀបចំសណ្ដាប់ធ្នាប់និងមើលការខុសត្រូវទាំងការធ្វើដំណើរទាំងសន្តិសុខវត្តភាពសពបែបយ៉ាងនេះជាចំណុចមួយដែលសម្រាប់ខ្ញុំមើលទទួលខុសត្រូវណាបាទបាទអញ្ចឹងប៉ុន្តែជាការមើលឃើញរបស់បងជាក់ស្ដែងមួយថ្ងៃមួយថ្ងៃឃើញមកច្រើននេះភ្ញៀវបាទហើយជាទូទៅឥឡូវយើងល្បីច្រើនណាស់ល្បីខ្លាំងដោយសារថាគ្រប់គ្នាបានមកជិះទៅក៏គាត់ថតបង្ហោះបន្ថែមណាហើយជារាល់ថ្ងៃយើងគិតជាឡូរីចំនួនឡូរីវាមាន25ឡូរីអញ្ចឹងបាទហើយតែបើសិនជាសៅរ៍អាទិត្យយើងចាញ់ទាំងអស់ហ្មងអញ្ចឹងវាអត់ស្ទាក់ទេតែយើងខ្វះតម្រូវការដល់បងប្អូនជាប្រវត្តិតែក្រៅពីថ្ងៃនេះយើងមានដែរប៉ុន្តែយើងចាញ់បានជាងពាក់កណ្ដាលបាទជាងពាក់កណ្ដាលជារៀងរាល់ថ្ងៃបងអ្នកដែលជិះក្រៅពីជនបរទេសទៅបងប្អូនជាប្រវត្តិខ្មែរយើងអ្នកនៅក្នុងខេត្តបាត់ដំបងនេះឬក៏មានអ្នកមកពីបណ្ដាខេត្តអីផ្សេងផ្សេងឬក៏ជាអ្នករាជធានីភ្នំពេញអីដែរទេអឺក្នុងរយៈពេលដែលចាប់បើកមកពីមុនមានតែខេត្តបាត់ដំបងទេប៉ុន្តែឥឡូវវាមកទល់ឥឡូវនេះគឺគ្រប់សឹងថាគ្រប់ទូទាំង25ខេត្តក្រុងបាទអញ្ចឹងមានអ្នកភ្នំពេញមានអ្នកកំពង់សោមមានអ្នកកំពង់ចាមមានអ្នកពោធិ៍សាត់ពងឆ្នាំងសៀមរាបពទាយមានជ័យប៉ៃលិនហើយខ្លួននៅបាត់ដំបងផ្ទាល់ក៏ជាញឹកញាប់មកដែរអញ្ចឹងណាបាទបាទសម្រាប់តម្លៃវិញនៅពេលដែលយើងជីកក្នុងមួយជើងអញ្ចឹងតើបងប្អូនប្រជាពលរដ្ឋខ្មែរយើងយកប៉ុន្មានហើយជនបរទេសយកប៉ុន្មានដែរតម្លៃសបុតជនជាតិខ្មែរយើងតម្លៃម្នាក់10,000រៀលសម្រាប់យុវវ័យមានន័យថាចាប់ពី18ឆ្នាំឡើងទៅឬក៏កំពស់ពី1ម៉ែត្រឡើងទៅអានេះយើងគិត10,000រៀលតែសម្រាប់បរទេសយើងគិតពួកគាត់តម្លៃ5ដុល្លារបាទស្មើនឹង20,000រៀលបាទចុះប្រជាពលរដ្ឋខ្មែរមិញថាចាប់ពី18ឬកំពស់ជាង1ម៉ែត្រឡើងទៅចុះក្មេងអីយើងយកថ្លៃទេតើក្មេងយើងអត់ដែរយកទេយើង free ឲ្យសម្រាប់ការជិះម៉ូតូជាមួយឪពុកម្ដាយឬក៏បងប្អូនបាទបាទខ្ញុំឃើញថាកន្លែងហ្នឹងក្រៅពីយើងជិះឡូរីនឹងនៅតាមផ្លូវដែលអ្វីដែលជាអតសញ្ញាណអ្នកនៅក្នុងខេត្តហ្នឹងទៅយើងឃើញថានៅតំបន់ហ្នឹងដូចតែក្រៅពីមើលភ្នំអីទៅយើងដូចជាមិនទាន់សូវមានអីដែលគួរឲ្យចាប់អារម្មណ៍ច្រើនទេអញ្ចឹងខាងក្រុមហ៊ុនគេមានបានគិតគូរថានឹងឆ្នៃអីបន្ថែមដើម្បីឲ្យការតេទៀងទឹកចិត្តប្រជាពលរដ្ឋខ្មែរយើងក៏ដូចជាភ្ញៀវបរទេសឲ្យគាត់មកហើយគាត់ចង់មកលេងអីកន្លែងនេះបន្ថែមទៀតទេតាមផែនការរបស់ក្រុមហ៊ុននៅបន្ទាប់ទៀតគាត់នឹងមានផែនការធ្វើបន្តទៀតមានតាំងពីបរទេសគូបរទេសសេះ
ឬក៏គាត់នឹងសាងសង់ជាអាងហែលទឹកឬក៏រីសតសម្រាប់ការស្នាក់នៅហើយនឹងមានហាងហូបចុកសម្រាប់បងប្អូនទាំងបរទេសទាំងខ្មែរនៅបន្តបន្តទៀតបាទព្រោះថាកន្លែងនេះវាមិនចិត្តពីរមណីយដ្ឋានភ្នំបណ្ណន់នេះទេគឺយើងទៅតែមុខបន្តិចទៅដល់ហើយដល់កន្លែងឡើងភ្នំបណ្ណន់អញ្ចឹងវាជាការចូលរួមចំណាយគាត់ទៅឡើងលេងហើយគាត់អាចមកលេងកំសាន្តនៅទីនេះដែរតាមរយៈរបរនេះបងគិតថាវាបានផ្ដល់ប្រយោជន៍អីសម្រាប់បងប្អូនប្រជាពលរដ្ឋយើងនៅទីនេះទេខ្ញុំរយៈការកន្លងមកនេះមានន័យថាក្រុមហ៊ុននេះគាត់បានបង្កើតមកជួយកាត់បន្ថយភាពក្រីក្ររបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងច្រើនណាស់ដោយសារថាអ្នកខ្លះក៏អត់មានការងារធ្វើអញ្ចឹងក៏មកសុំការងារធ្វើនៅទីនេះអញ្ចឹងវាសរុបរួមទាំងឥឡូវវាជិតចូល100នាក់បាត់ហើយគាត់តអ្នកបម្រើការនៅទីនេះបម្រើការនៅក្នុងបំឌូត្រេននេះខាងក្រុមហ៊ុនរបស់គាត់នេះអញ្ចឹងយើងមានដតីទៀតទេពេលដែលគាត់នឹងបង្កើតតទៀតអញ្ចឹងយើងអាចនឹងបង្កើននៃពលកោចំណាក់ស្រុកមកជួយនៅទីនេះបានមិនបាច់ទៅដល់ទៅសុកទឹកសុកគីក៏បានដែរអញ្ចឹងយើងអាចទាញមានថាទាញបងប្អូនជាពលរដ្ឋយើងដែលទៅនោះអីគាត់អាចមកទីនេះវិញបាទបាទបាទហើយយើងឃើញថាក្រៅពីគាត់មកបម្រើការងារនៅទីនេះទៅបងប្អូនជាពលរដ្ឋនៅកន្លែងនេះក៏អាចលក់ដូរអីបានថែមទៀតដែរបាទបាទបាទអញ្ចឹងគាត់អាចចឹងនិយាយថានេះយើងនិយាយរួមតែកម្មកខាងឡូរីទេអញ្ចឹងចំណែកខាងលក់ដូរគឺមានច្រើនណាស់ប្រហែលជាចូលចង់100តូបហ្នឹងនេះបាទអញ្ចឹងមានន័យថាចូលជួយអ្នកអ្នកក្រនៅស្រុកបណ្ណន់ហើយមានអាជីពជាលបរក់ដូរសម្រាប់ទទួលភ្ញៀវជាតិនិងអន្តរជាតិនៅតាមនេះដែរបាទបាទបាទទូទស្សនិកជនឥឡូវនេះខ្ញុំកំពុងតែបានជីកនៅលើឡូរីនេះហើយហើយយើងឃើញថាពេលដែលយើងជីកទៅមិនសូវជាលឿនទេល្បឿនគឺគេបើកយឺតយឺតល្មមទេហើយយើងបានពេលដែលយើងជីកទៅកន្លែងហ្នឹងដោយសារតែធ្វើដំណើរពត់ជុំវិញភ្នំបាណន់តែម្ដងដូច្នេះវាជាតំបន់ធម្មជាតិមួយហើយយើងមានអារម្មណ៍ថាមានខ្យល់មកត្រជាក់ត្រជាក់នៅពេលដែលបើកហើយយើងឃើញថាភ្ញៀវទេសចរគាត់ចាក់អារម្មណ៍ច្រើនហើយនៅលើឡូរីពេលនេះគឺថាខ្ញុំបានជីជាមួយបងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលគាត់មកជីកំសាន្តផងដែរឥឡូវខ្ញុំនឹងសម្ភាសជាមួយគាត់ថាតើគាត់យល់និងចាប់អារម្មណ៍នឹងអីជាងគេពេលដែលគាត់ជីរោរីនេះបាទជំរាបសួរបាទចើញមកពីណាវិញពីភ្នំពេញឬក៏មកពីខេត្តណាខ្ញុំមកពីភ្នំពេញហើយខ្ញុំទៅលេងថៃហើយបាទខ្ញុំត្រឡប់មកដល់អូអញ្ចឹងទៅលេងថៃហើយមកលេងទីនេះមានន័យថាម៉េចបានចាប់អារម្មណ៍កន្លែងនេះធ្លាប់ដឹងព័ត៌មានដឹងអីឬក៏យ៉ាងម៉េចចាប់អារម្មណ៍អីកន្លែងហ្នឹងនេះមិត្តខ្ញុំគាត់ស្រុកនៅហ្នឹងអូហើយដល់ពេលទៅខ្ញុំមកលេងមកអញ្ចឹងទៅគាត់ប្រាប់ថានៅហ្នឹងមានគេជីអូរីអញ្ចឹងចង់មកសាកអញ្ចឹងមានថាមិត្តភក្តិគាត់នៅហ្នឹងដឹងថាកន្លែងហ្នឹងមានលូរីជីកំសាន្តអីអញ្ចឹងទៅក៏មកកន្លែងហ្នឹងតែម្ដងហើយឥឡូវនៅពេលដែលបានជីលើលូរីនេះហើយចាប់អារម្មណ៍អីដែរមានអារម្មណ៍អីយ៉ាងម៉េចដែរអើចាប់អារម្មណ៍ថាវាផ្លែប្រយ៉ាងដែរពេលដែលយើងជីកលឹងភ្នំហ្នឹងអញ្ចឹងណាវាអត់ប្រហែលនឹងលាក់យើងហត់ដែរអើយយើងអាចជីទៅយើងកន្លែងមើលឆ្វេងស្ដាំឃើញបរិយាកាសស្អាតអញ្ចឹងណាចាហើយចាប់អារម្មណ៍អីជាងគេនៅពេលដែលជីលើឡូរីនេះវាអាលាក់ឬក៏អីយ៉ាងម៉េចដែរអើវារៀងអាលាក់តិចមែនតែវានៅតែសុបាយព្រោះយើងបានមើលខ្យល់អាកាសហើយពីមុនមកដែរបានជីអញ្ចឹងទេអត់ផងដែរអូចាចឹងទៅឥឡូវហ្នឹងផ្លែកអារម្មណ៍អីដែរទេផ្លែក
ព្រោះមានអារម្មណ៍ថាពេលឡើងជិះអញ្ចឹងទៅគឺដឹងថាសុបាយហ៎ហើយជិះបានជិះមើលជុំវិញអញ្ចឹងហ៎មើលអីខ្លះកន្លែងនេះមើលអីខ្លះដែរមើលភ្នំមើលខាងមុខមើលខ្លាញ់ៗលំហើយនឹងឃើញវាស្រែអញ្ចឹងហ៎បងចាបាទទស្សនកិច្ចបន្ទាប់ពីយើងធ្វើដំណើរនៅលើឡូរីនេះគឺថាចម្ងាយមិនឆ្ងាយទេជាង3គីឡូហើយពីគោលដៅខាងដើមរហូតមកដល់ចុងនេះគឺយើងមកដល់ទីនេះយើងឃើញថាតាមរបរការបង្កើតរំបានរមណីយដ្ឋានឬក៏ដូចជាកន្លែងជីកឡូរីកំសាន្តនេះវាក៏បានคล้ายទៅជាកន្លែងបង្កើតនៅចំណូលប្រចាំថ្ងៃសម្រាប់បងប្អូនជាពលរដ្ឋនៅតំបន់នេះផងដែរយើងឃើញថាចំណូលនោះតាមរយៈដែលគាត់ផ្ដល់មានថាក្រុមហ៊ុនផ្ដល់ការងារទៅឲ្យជាពលរដ្ឋគាត់ឡើងមកបើកឡូរីផងដែលក្នុងម្នាក់បានជាង 20,000 រៀលក្នុងមួយថ្ងៃហើយបន្ទាប់មកមានបងប្អូនជាពលរដ្ឋនៅជើងភ្នំនេះគាត់អាចលក់របស់របរអីផ្សេងៗដូចជាភេសជ្ជៈដូចជាអីចឹងទៅដូចកន្លែងនេះមានដូងមានអីគាត់យកមកលក់អញ្ចឹងនេះសិតតែជាចំណូលប្រចាំថ្ងៃបន្ថែមទៀតជូនដល់បងប្អូនជាពលរដ្ឋនៅនឹងជើងភ្នំបណ្ណន់នេះហើយយើងឃើញថាកន្លែងនេះក៏គាត់មានផលិតដូចជាគេហៅថាឡូរីឫស្សីប៉ុន្តែគ្រាន់តែថាគាត់អត់បានច្នៃបើសិនជាធ្វើដូចជាមានមនុស្សហើយមានរូបម៉ាស៊ីនអីនៅលើនេះហើយគាត់អាចច្នៃជាម៉ូទ័រឲ្យកន្លែងនេះវិលទៀតរត់តែល្អបាទបាទហើយយើងឃើញថាបងប្អូនជាពលរដ្ឋនៅកន្លែងហ្នឹងគឺថាគាត់បានលើកកម្ពស់ជីវភាពគាត់ដែរព្រោះថាគាត់អាចលក់ដូរអីចឹងបានទៅតាមរយៈភ្ញៀវដែលគាត់មកលេងទីនេះហើយយើងមើលឃើញថាមានភ្ញៀវច្រើនគួរសមដែលកំពុងតែចាប់អារម្មណ៍ជាមួយនឹងការជិះកំសាន្តឡូរីនេះឥឡូវនេះទូតទេសចរយើងមកជួបជាមួយនឹងបងស្រីម្នាក់ដែលគាត់ជាអ្នកមកបើកឡូរីនៅទីនេះយើងនិយាយដោយសាមញ្ញទៅថាគាត់ស៊ីឈ្នួលបើកឡូរីនៅតំបន់គេហៅថាកន្លែងជីកឡូរីកំសាន្តនេះអញ្ចឹងយើងជួបសុភាជាមួយគាត់មើលថាតើតាមរបរនេះវាបានជួយចំណាយលើកម្ពស់ជីវភាពអីគាត់នៅកន្លែងនេះផងដែរជាសួរបងចាជាសួរឈ្មោះអីដែរខ្ញុំឈ្មោះវ៉ាន់សរិតវ៉ាន់សរិតចាហេប៊ីជាន់ឈ្មោះខ្ញុំវ៉ាន់សរាយជួយក្បែរគ្នាដែរនេះហើយបងយ៉ាងម៉េចដែរពីមុនហ្នឹងរស់នៅក្នុងភូមិនេះតែម្ដងឬក៏រស់នៅណាដែរនៅភូមិអូសាឡៅអូសាឡៅនៅក្បែរនេះដែរតែខ្ញុំនៅអូសាឡៅនៅចិត្តនៅរ៉ាអូសាឡៅបណ្ដោយពីអូដបងអូសាឡៅនៅក្នុងស្រុកបណ្ដន់នេះដែរទេនៅបាត់ដបងនៅឯបាត់ដបងតែម្ដងអូហើយយ៉ាងម៉េចដែរបាននៅមកប្រកបឥឡូវមកស៊ីអានេះខ្ញុំនិយាយដោយសាមញ្ញថាយើងស៊ីឈ្នួលបើកឡូរីឲ្យគេមែនទេចាដឹកភ្ញៀវអីនៅកន្លែងនេះទៅហើយមិនយើងត្រូវការជំនាញអីដែរទេឡូរីនេះត្រូវការជំនាញអ្នកបកកែបើកអ្នកអីច្រើនទេនិយាយទៅត្រូវការដែរបងព្រោះអីយើងឡើងភ្នំចុះភ្នំអីចឹងទៅវាខ្លាចពិបាកដូចពិបាកចាអញ្ចឹងយើងត្រូវជំនាញហ្នឹងជំនាញយ៉ាងម៉េចខ្លះទៅឧទាហរណ៍ទៅពេលត្រូវឡើងភ្នំយើងត្រូវធ្វើម៉េចយើងត្រូវទៅឡើងរ៉ាវាឲ្យវារឹងលឿនបន្តិចហើយយើងចាប់ប្រាំងពេលផ្លូវចោះអញ្ចឹងទៅចោះត្រូវចាប់ហ្វ្រាំងវាបើមិនចាប់ហ្វ្រាំងទេលឿនខ្លាំងវាអាចចាអាចមានគ្រោះថ្នាក់គ្រោះថ្នាក់ចាអូយើងមានជំនាញបើកឡូរីហ្នឹងពីមុនមកធ្លាប់បើកឡូរីហ្នឹងច្រើនឆ្នាំហើយឬក៏អីមិនដែរច្រើនឆ្នាំដែរបងច្រើនឆ្នាំចាអូបើកនៅឯណានៅអីបើកនៅអូដបងអូដបងអូសាឡៅហ្នឹងចាបើកពីមុនមកយើងបើកដឹកអីដែរឡូរីហ្នឹងឡូរីហ្នឹងពីមុនមកដឹកបងប្អូនទៅខាងភ្នំតាផ្ដេអីចឹងទៅហើយមកវិញចឹងដល់ពេលយូរយូរទៅបង្កើតជាមានភ្ញៀវទេចោគាត់ទៅលេងអូគាត់ទៅលេងអញ្ចឹងយើងដឹកពួកគាត់ដាក់លេងពីមុនមកហ្នឹងចុះហេតុអីបានឥឡូវយើងឈប់បើកដឹកភ្ញៀវទេចោនៅឯនោះហើយផ្លាស់មកបើកនៅតំបន់កន្លែងគេជីកំសាន្តនេះវិញនៅតំបន់ឯនោះគាត់បិទគាត់ជួសជុលផ្លូវថ្មីឲ្យរទេះភ្លើងអញ្ចឹងទៅពួកខ្ញុំ
គាត់បើកឯណេះទៅក៏ពួកខ្ញុំសុំគាត់ចូលណេះវិញអូអញ្ចឹងមានថាកន្លែងដែលបងរកស៊ីពីមុនហ្នឹងយើងសម្រាប់ដឹកភ្ញៀវដឹកអីហ្នឹងដោយសារតែឥឡូវផ្លូវរត់ភ្លើងគេត្រូវជួសជុលដើម្បីដឹកទំនិញដឹកអីហ្នឹងអញ្ចឹងយើងក៏លែងបានបើកឡូរីហ្នឹងទៀតទៅស្ដាយដែរទេដែលបាត់បង់មុខរបរហ្នឹងនិយាយទៅថាស្ដាយក៏ថាបានតែយើងមាននៃណេះហើយអត់ស្ដាយអូអញ្ចឹងពីបើសិនជាកន្លែងនេះអត់មានទេយើងត្រូវបាត់បង់ចំណូលហ្នឹងមិនអញ្ចឹងហ៎ហើយបើកពីមុនមកបើកច្រើនឆ្នាំហ៎ឲ្យរូស៊ីជាដឹកភ្ញៀវក៏ដូចជាដឹកទំនិញតាមឡូរីហ្នឹងពីមុនមកបងខ្ញុំគាត់បើកច្រើនឆ្នាំតែខ្ញុំទៅមកបើកប្រហែល 3-4 ឆ្នាំនេះក្រោយគាត់អញ្ចឹងចាហើយកាលហ្នឹងក៏រស់ចំណូលបានប្រចាំថ្ងៃបានប្រហែលប្រហែលដែរកាលមុនហ្នឹងកាលពីមុនមកថ្ងៃបាន 3-40,000 ចុះឥឡូវយើងមកស៊ីយើងមកបើកជួយបើកឲ្យកន្លែងជីកចំសាននេះវិញក្នុងមួយថ្ងៃយើងបានប៉ុន្មានក្នុងមួយថ្ងៃបើសិនតម្លៃគាត់ឲ្យបានជា 25,000 តែពេលម៉ោងអូគាត់ថែមទៀតវាចូល 35,000 ម៉ោងអូហ្នឹងមានថាយើងបើកលើសម៉ោងអអាចលើសម៉ោងបានមួយថ្ងៃទៅបាន 35,000 លើសម៉ោងបើសិនជាយើងបើកលើសម៉ោងច្រើនគាត់ថែមឲ្យ 10,000 ទៀតអញ្ចឹងមានថាវាមិនម៉ោង6អញ្ចឹងទៅគាត់ថែមឲ្យ 10,000 អញ្ចឹងមានថាមិនបានធ្វើឲ្យបាត់បង់ចំណូលដែលយើងធ្លាប់មានពីមុនទេនៅតែមានដដែលមានដដែលសុបាយចិត្តទេដល់ពេលអញ្ចឹងសុបាយបងអញ្ចឹងណាហើយមានពាក្យពេចអីផ្ដាំផ្ញើទៅអ្នកទេសចរឬក៏ដូចជាបងប្អូនជាបរតខ្មែរយើងជាបរតខ្មែរយើងមកលេងនៅកន្លែងបណ្ណន់ឲ្យបានច្រើនជួយកាន់សម្បត្តិទេសចរយើងបាទមានន័យថាបើគាត់មកលេងភ្នំបណ្ណន់ហើយកុំភ្លេចចូលមកជីកលេងឡូរីនេះផងចាកុំភ្លេចមកលេងជីកណូរីផងអញ្ចឹងណាចាអញ្ចឹងតាមរបរតាមដែលគេក្រុមហ៊ុនគេបង្កើតឲ្យមានកន្លែងជីឡូរីកំសាន្តនេះក៏បានរួមចំណែករក្សានៅប្រាក់ចំណូលឲ្យបងធ្លាប់រស់បានពីមុនដែរណាចាបងអូខេបាទទូទាត់ស្គត់ខ្ញុំសូមបញ្ជាក់ថាកន្លែងជីកំសាន្តឡូរីនេះគឺនៅជាប់នឹងជើងភ្នំបាណន់តែម្ដងបើសិនជាយើងធ្វើដំណើរពីរាជធានីភ្នំពេញវិញតាមផ្លូវជាតិលេខ5នៅពេលដែលយើងធ្វើដំណើរចិត្តទៅដល់ទីរួមខេត្តបាត់ដំបងគឺយើងឃើញផ្លូវបំបែកមួយដាក់សញ្ញាផ្លូវបំបែកមកឯខេត្តប៉ៃលិនអញ្ចឹងយើងបត់ឆ្វេងទៅឡើងមកខាងខេត្តប៉ៃលិនហ្នឹងផ្លូវលេខ51បើនៅពេលដែលយើងជិះមកមុខបន្តិចទៀតយើងក៏ឃើញផ្លូវមួយទៀតដែលគេដាក់និមិត្តសញ្ញាថាផ្លូវឆ្ពោះមកស្រុកបាណន់ដូច្នេះបងប្អូនធ្វើដំណើរតាមផ្លូវឆ្ពោះមកកាន់ស្រុកបាណន់ហ្នឹងចម្ងាយជាង10គីឡូម៉ែត្រគឺបងប្អូននឹងឃើញខ្លោងទ្វារមួយគេដាក់ថាសាលាស្រុកបាណន់អញ្ចឹងបងប្អូនអាចជិះចូលតាមខ្លោងទ្វារសាលាស្រុកបាណន់នេះគឺចូលមកដល់កន្លែងជិះឡូរីកំសាន្តហើយបាទសូមអរគុណនិងសូមគោរពលា